ยเหียงตักเตียงบอลตําเพลียงให้แต่ว่าเธอไม่เธอดอกโบจังดังหาตักน้ําสะอาดอย่างนาศีลแม่นปึดออดโอ้ยอย่าจําទៅบ่หักบ่ายปอกบ่าวๆให้โดยโยลุยบ้านบ่าวนะศีลมาจุ่มโซม23ตําโยมาแล้วบ่าวๆมือข้างในสะอาดในทางออดบ่าวๆหน่อยเฮ้ยเจอนใหญ่บ่าวๆหน่อยบ่าวๆมือมาจักគេเผลอนะគេเผลอทายแม่นแท้บ่าวๆนะสมบัติอย่างไรគេบ่ได้គេคล้ายชกูดคล้ายชกูดให้อย่าจํามาทัดเด้ทางบ่ខ្លាញ់គោបោះក្រុមហ៊ុនមិនគឺនឹងអញ្ចឹងអស់បងប្អូនមើលឃើញសូមបែរសូមដៃកោនោះក៏ដេដែរដៃកោនៅថងបងប្អូននៅថងចាំថាឡាននេះគឺថ្មីដាប់បើថ្មីបងបងប្អូនទិញផ្លាកលេខមែនពិតតែដូចទិញខ្លាញ់គោយ៉ាងស្អីគេហោម្ចាស់ដាក់ប្រើអញ្ចឹងមិនអោបងប្អូននិយាយមែនទេណាបងប្អូនមើលខាងក្រោយខ្ញុំសិនចាំនឹងបង្ហាញខាងមុខមកអូហូកប់មែនទេបងប្អូនណាតែអែមបិទផ្លាកលេខចោលអានេះគេថាក់សិនថាក់សិនសូមបាយបាយតំយោបងប្អូនគឺស្អាតយាចាំបងប្អូនមើលអាយយអបសិនទៅនើបមកទៅនើបទៅនើបបងប្អូនចាំបងចាអារម្មណ៍ចង់បានហ៊ានដៃសូម23ឆាក់សិនយើងមានបងប្អូនណានៅ 87B តំយោមកបងប្អូនហើយចូលរួមមុនតែ 40% នៃតម្លៃឡានឯកសារ2ត្រឡប់ផ្លូវកសាមកដល់ផ្ដោបងប្អូនយកឡានក្រោយខ្នងខ្ញុំបានណាទៅនេះឲ្យឡានស្អាតស្គុតមកជុំខ្ញុំបកចោលហើយព្រោះចង់ដឹងឡានស្អាតមែនអត់ព្រោះដើម្បីទៅបង្ហាញបងប្អូនថាអូវាស្អាតមែនវាស៊ីនមែនវាពិតមែនអញ្ចឹងបងប្អូនចាប់អារម្មណ៍ទីតាំងតរសាដែលប៉ូស្ទប់ដែលអត់ចែកកសាំងសើគំិចអីសា2ត្រឡប់លុយ 40% យកឡានជីបានយករូនចាស់ដូរមិនបានបងប្អូនឲ្យយើងនោះអឺរៃអីរៃរ៉ះអីអឺព្រោះអីយកវាយដោបានបងប្អូនវាយដោឲ្យបងលោកបានតិចដាច់ក៏បានដែរខូច CPC នៅខេត្តណាបណ្ដាខេត្តណាយកបានអស់ទៅនេះឲ្យណាឡើងដើមបងប្អូនបានមកឡើងយកលុយឲ្យវិញទេបាយបាយ